រឿងពិសេស8យ៉ាងតើតែអ្នកមានឈាមប្រភេទ O ប៉ុណ្ណោះទើបមានបើអ្នកជាមនុស្សដែលមានឈាមប្រភេទ O ឬធ្លាប់ស្គាល់អ្នកដែលមានឈាមប្រភេទនេះអាចសង្កេតមើលចំណុចខាងក្រោមទី1ច្រើនជាមនុស្សដែលមានភាពអង់អាចមិនចេះខ្លាចឬចោះញោមអ្នកណាងាយមានការតាំងចិត្តខ្ពស់និងមិនងាយឲ្យអ្នកណាមើលចិត្តធ្លុះបានដោយងាយនោះឡើយទី2ច្រើនត្រូវមុខខំច្រើនជាងក្រុមឈាមប្រភេទផ្សេងប៉ុន្តែមានឱកាសកើតជំងឺគ្រុនចាញ់តិចជាងគេទៅវិញទី3អ្នកដែលនៅក្នុងក្រុមឈាម O អាចផ្ដល់ឈាមឲ្យមនុស្សបានគ្រប់គ្នាមិនថាគេនោះមានឈាមប្រភេទអ្វីក៏ដោយទី4មានសមត្ថភាពអាចលើកទឹកចិត្តអ្នកដទៃនិងដឹងពីវិធីនិយាយជាមួយអ្នកដទៃឲ្យស្ដាប់សម្ដីអ្នកផងនិងមិនបោះបង់ចោលគោលដៅរបស់គេផងដែរទី5នឹងទទួលបានការថ្នាក់ថ្នមស្រឡាញ់កក់ក្ដៅពីមនុស្សផ្ទុយភេទឬគូស្នេហ៍បានច្រើនទី6ជាមនុស្សដែលចូលចិត្តភាពសប្បាយនិងភាពអ៊ូអរប៉ុន្តែអ្នកក៏ត្រូវការពេលវេលាសម្រាប់ខ្លួនឯងនៅស្ងាត់ស្ងាត់ផងដែរទី7ពេលខ្លះជាមនុស្សឆេវឆាវមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានឃើញខឹងក៏ស្ដីឲ្យតែជាមនុស្សត្រង់ទៅត្រង់មកមិនចេះលាក់កំនួតចាក់គេពីក្រោយខ្នងនោះទេទី8គួរញ៉ាំសាច់ដែលគ្មានជាតិខ្លាញ់និងគ្រឿងសមុទ្រឲ្យបានច្រើនតែគួរកាត់បន្ថយប្រភេទទឹកដោះគោនិងអាហារដែលមានជាតិ글ុយតែនប្រភេទប្រូតេអ៊ីនក្នុងក្របធញ្ញជាតិ